ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំស្ដេចបាសីដីប្រាសាទកនេះខ្ញុំម្នាក់នាំកលាករគីឡូ25 26ពេញ26 27មួយអានេះជើងលឿងមេអំបៅរោមរោមស្អាតណារោមវាអីពេញស្អាតបងប្អូនណាហើយបងប្អូនអានេះថែស្រាប់ប៉ុន្តែឥឡូវនេះយើងដាក់លក់ក្នុងតម្លៃ30ម៉ឺនរៀលទេហើយបញ្ជាក់បងប្អូនតិចអានេះខ្សែស្លាយវាមានឈ្នះហើយណាខ្សែស្លាយវាមានឈ្នះអញ្ចឹងបងប្អូនដែលចង់បានអាច chat មកមើលឡាំមើលសកាមើលអីសិនបានហើយបញ្ជាក់បងប្អូនមួយទៀតដែលបងប្អូនសួរថាបងឥឡូវថតមាត់អត់សូវឃើញថតលើក កាន់សោះហើយអត់សូវលើកឲ្យមើលសកាដោយសារកោកាឥឡូវវាតឹងណាបងប្អូនបោះ YouTube និង Facebook ឥឡូវវាតឹងអញ្ចឹងយើងពិបាកពិបាកក្នុងការផុសអញ្ចឹងយើងប៉ះវាមិនបានទេអានេះមានឲ្យវាចូលស្គីមអញ្ចឹងចង់មើលសកា chat មកខ្ញុំផ្ទាល់ចង់មើលឡាន chat មក Telegram ខ្ញុំផ្ទាល់មកខ្ញុំបាញ់ឲ្យមើលណាខ្ញុំអត់កណាញ់ទេហើយសម្រាប់បងប្អូនដែលចង់បានអាមួយនេះគឺបញ្ជាក់មេអំបៅជើងលឿងហើយជើងវាស្អាតបងប្អូនណាសកាប្រហូតស្អាតហើយជើងជ្រុងស្អាតណាអានេះស្អាតខ្ញុំថាស្អាតស្អាតហើយ អឺមាន់នេះវារៀងក្អែលបន្តិចដោយសារខ្ញុំឲ្យវាលេងខ្សាច់ណាដូច្នេះវារៀងក្អែលអញ្ចឹងបងប្អូនដែលត្រូវការអាច chat មកមើលបានហើយចរិតល្អមាន់នេះយើងថែស្រាប់ហើយអរគុណបងប្អូនដែលពេញចិត្តកុំភ្លេច chat មកណាបងប្អូនណាកុំភ្លេច chat មក។